ចាប់ប្រិមត្តរដ្ឋអ្នកជំនាញជាទីគោរពសូមស្វាគមន៍ជាថ្មីសម្រាប់ការជម្រាបជូននៅព័ត៌មានទីផ្សារសម្រាប់រសៀលនេះដែលព័ត៌មានសំខាន់ជាដំបូងនេះគឺតកតងទៅនឹងក្រុមហ៊ុន Okide Villa កាលពីល្ងាចថ្ងៃទី31ខែមីនាឆ្នាំ2017កន្លងទៅនេះបានរៀបចំនៅកម្មវិធីជប់លៀងអរគុណទៅដល់អតិថិជនដែលបានគាំទ្រចំពោះគម្រោងលំនៅឋានគ្រប់ប្រភេទរបស់ក្រុមហ៊ុននិងបានបង្ហាញនូវទំនាក់ទំនងល្អការយកចិត្តទុកដាក់ខ្ពស់ចំពោះអតិថិជនរបស់ខ្លួននិងមានការផ្តល់ជាពានអនុស្សាវរីយ៍ជូនទៅដល់អតិថិជនបងផ្ដាច់ផងដែរលោកញ៉ាតេងហឿងដែលជាសមាជិកក្រុមប្រឹក្សាភិបាលរបស់ក្រុមហ៊ុន Okide Villa បានមានប្រសាសន៍នៅក្នុងកម្មវិធីជប់លៀងអរគុណអតិថិជនដែលបានរៀបចំឡើងនៅការិយាល័យលក់ខុនដូ Okide Villa ផ្លូវម៉ៃដា2004ថាក្នុងនាមលោកញ៉ាតំណាងឲ្យក្រុមហ៊ុនសូមបង្ហាញនូវភាពជឿជាក់និងស្មោះត្រង់ក្នុងការដឹកនាំអភិវឌ្ឍគម្រោងនីមួយៗឲ្យកាន់តែមានគុណភាពប្រណិននិងរចនាបថឥតខ្ចោះឲ្យស័ក្តិសមទៅនឹងកិត្តិនាមឈ្មោះក្រុមហ៊ុននិងដើម្បីរក្សានូវកេរ្តិ៍ឈ្មោះឈានមុខគេនៅក្នុងវិស័យអចលនទ្រព្យនៅកម្ពុជាដល់សប្តាហ៍ថ្ងៃនេះលោកញ៉ាបានបន្តទៀតថាដើម្បីជាការឆ្លើយតបទៅនឹងការគាំទ្ររបស់អតិថិជន Okide Villa ក៏មានគម្រោងថ្មីមួយទៀតគឺអគារ Condo Okide The Royal Condominium ចំនួន6អគារដែលមានផ្សារទំនើបលំដាប់អន្តរជាតិចំនួន2ជាន់និងសួនលំហែកាយនៃអាងហែលទឹកទំហំ 3.2 ហិកតាផងដែរហើយខុនដូនេះគឺបង់ត្រឹមតែ738ដុល្លារអាមេរិកនៅក្នុងមួយខែប៉ុណ្ណោះมันមានការគិតការប្រាក់ទីតាំងល្អផងដែរសូមបញ្ជាក់ផងដែរថាក្រុមហ៊ុន Okide Villa គឺមានគម្រោងធំធំចំនួន3ដូចជាគម្រោងទី1 Okide Villa The Grand ស្ថិតនៅផ្លូវម៉ៃដាមាន220ផ្ទះបានប្រកាសជូនអតិថិជនជាស្ថាពរគម្រោងទី2គឺគម្រោង Okide Villa The Royal ផ្ទះប្រភេទអាជីវកម្មនិងវិឡាធំធំជាច្រើនប្រភេទជាមួយនឹងរចនាបថដ៏ថ្លៃថ្នូរនិងទាន់សម័យប្រកបដោយភាពរឹងមាំគម្រោងទី3 Okide Villa The Botanic City ជាគម្រោងទីក្រុងធម្មជាតិថ្មីមួយដែលមិនធ្លាប់មាននៅក្នុងប្រទេសកម្ពុជាមានទំហំជាង140ហិកតានៅក្នុងសង្កាត់ជ្រោយចង្វាក្បែរទីក្រុងងាយស្រួលក្នុងការធ្វើដំណើរនិងទទួលបាននៅបរិយាកាសធម្មជាតិនៃខ្យល់អាកាសដងទន្លេសាម។